បាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងអឺការតឹងរងចាំគឺមកដល់ហើយគឺបងប្អូនដែលធ្លាប់សួរទាក់ទងនឹងអឺ520ណាបាទនេះ party box យើងគឺឲ្យបងប្អូនមើលកេះមួយជុំបាទតាមពិតកេះវាគឺអត់ខុសប្លែកគ្នាពី320ហ្មងទេបាទគ្រាន់តែថាខុសទំហំហើយនឹងលេខបាទនេះ520ហើយបងប្អូនដែលចង់បានណាបងប្អូន showroom បាត់ដំបងយើងគឺមាន stock មកដល់ហើយបងប្អូនអាចអញ្ជើញមកយកបានឬក៏មកមើលសិនក៏បានដែរថាទំហំវាខុសបែបណាប៉ុន្តែបើសលេងវិញគឺដឹងតែលើអា320ឯងបងប្អូនអញ្ចឹងអឺកុំឲ្យខាត់ពេលយូរយើង unboxing ទាំងអស់គ្នាហើយទៅមកដល់ទេទៅតែរៀបចំហើយហើយក៏ unboxing ឲ្យបងប្អូនមើលតែម្ដងហើយអ្នកលក់នេះក៏អត់ទាន់បានបើកមើលដែរថាខាងក្នុងមានអីខ្លះអញ្ចឹងឲ្យបងប្អូនមើលទាំងអស់គ្នាមើលតែឯងវាអត់សប្បាយអញ្ចឹងឲ្យបងប្អូនមើលទាំងអស់គ្នាទៅធំហ៎បងប្អូនអានេះណាទំហំវាធំធំជាងអឺប្រអប់320ហឹបបាទអញ្ចឹងរបៀបចាក់កេះក៏គេមានប្រាប់បងប្អូននៅក្នុងប្រអប់កេះហើយដែរអញ្ចឹងបងប្អូនជាវាអញ្ចឹងមកហើយយើងក្លាប់យកហ្មងអញ្ចឹងមុននឹងអឺបើកសាច់ឲ្យបងប្អូនមើលឲ្យបងប្អូនមើលលើកេះបន្តិចក្នុងនេះគេបញ្ជាក់ថានៅពេលដែលបងប្អូនសាកសាក10 10នាទីណាបងប្អូនបាទនេះសាក10នាទីគឺប្រើបាន2ម៉ោងបាទអញ្ចឹងអាហ្នឹងស៊ីសងយើងប្រើជាក់ស្ដែងទេតែក្នុងនេះគេដាក់ប៉ុណ្ណឹងបាទហើយ IP របស់វាត្រឹមកម្រិត4ទេបាទត្រឹមកម្រិត4ហើយអឺបងប្អូនអាច play បានមានន័យថាថ្មមកពេញហ្នឹងអាច play បាន5 10ម៉ោងបាទ5 10ម៉ោង5 10ម៉ោងនេះអឺតកតងនឹងថ្មខ្ញុំបានបញ្ជាក់ច្រើនគឺតកតងនឹងការកម្លាំងចាក់បងប្អូននេះមិនមានអីទៀតបាទមុខងារប្រើប្រាស់នេះវាអត់មានខុសពីអឺស៊េរីមុនមុនទេហើយនេះ version បងប្អូននេះ version version Bluetooth គឺ5.4ធំមែនតើបងប្អូនធំមែនតើបាទអញ្ចឹងយើងចូលទៅមើលសាច់ទាំងអស់គ្នាអឺអ្វីដែលបងប្អូនឃើញដំបូងនេះអ្វីដែលបងប្អូនតែងតែរត់អស់ណាបាទគឺអាខ្សែនេះបងប្អូនយកទៅដល់ផ្ទះហើយពីច្រើនក៏រត់ឃើញខ្សែហ្នឹងតាមពិតបងប្អូនរត់អស់អញ្ចឹងខ្សែហ្នឹងអានេះបញ្ជាក់ប្រាប់បងប្អូនក្នុងវីដេអូហើយទៅខ្សែហ្នឹងគឺអត់ដែលងាយភ្លេចទេបងប្អូនអត់ងាយភ្លេចឲ្យបងប្អូនហ្មងគឺហើយដឹងអាដាក់ចូលទៅក្នុងប្រអប់ហ្នឹងវិញហើយខ្សែបងប្អូនណានេះមាន3 1 2 3អញ្ចឹងបងប្អូនជាវទៅគឺបាន3ខ្សែហ្នឹងហ្មងហើយនេះជាសភៅណែនាំបាទជាសភៅដែលបងប្អូនអត់ដែលមើលទេអានេះណាបាទអញ្ចឹងក្នុងប្រអប់របស់វាមានតែប៉ុណ្្នឹងឯងប្រអប់ខ្សែហើយនិងសភៅណែនាំឥឡូវយើងមកមើលអឺ idol របស់យើងបាទចេញហើយអានេះក៏គូតអញ្ចឹងអឺគ្រាន់តែឃើញគូតមកគឺ style ចំនួនថ្មីឯងបងប្អូននេះបាទ style ចំនួនថ្មីបងប្អូនអាចប្រើជើងបានដដែលនេះជាកន្លែងដាក់ជើងប្រឈរហើយជើងប្រឈរគឺបែបនេះបងប្អូនណានេះជើងប្រឈរគឺដាក់បែបនឹងជ្រែងធំជាងនឹងក៏បានហើយដៃសុតអញ្ចឹងបងប្អូនអាចយកមកត្រអានេះបានបាទយកមកត្រអានេះបានបាទអញ្ចឹងអឺបិទបើកក៏ស្រួលដែរបងប្អូនអាចដាក់មើលជើងវាត្រូវទៅអញ្ចឹងយើងលើកប្រឈរបាទអញ្ចឹងអានេះ idol បាទធំបងប្អូនណាអឺនេះជាដៃហើយវាអត់មានលឹបលឹបបាត់ហ្មងទេបាទវាអត់មានលឹបបាត់ដូច310ទេអញ្ចឹងគេមានកន្លែងចុចនៅខាងក្រោមនេះបាទអញ្ចឹងវានៅវានៅចអូអញ្ចឹងកន្លែងចុចបងប្អូនចង់ហូតវាបងប្អូនត្រូវចុចនេះបងប្អូនត្រូវចុចអានេះមកលឹបទាញមកបានបាទលឹបទាញមកបានអញ្ចឹងអឺជាខ្សែបងប្អូនភ្ញៀវគាត់មកសញ្ញូឲ្យគាត់ទៅខាងនោះអញ្ចឹងអឺតនេះបងប្អូនអាចទាញហូតបានហើយប្រវែងនៃការហូតគឺប៉ុណ្ណឹងណាបងប្អូននេះអត់មានវែងជាងនឹងទេខ្ញុំគិតថាប៉ុណ្ណេះល្មមបងប្អូនអត់វែងពេកអត់ខ្លីពេកទេគឺវាស្រួលកាន់តែសាយយើងមើលទៅតាមទំហំ speaker ដែរបើសិនជាវែងពេកនៅពេលដែលយើងយូរអញ្ចេះវាអាចនឹងអឺកោងនេះបាទបើសិនជាវែងណាប៉ុន្តែនេះគេធ្វើមកធំ អានេះការយកឃើញរបស់ខ្ញុំទេបើសិនដាក់ខ្លីប៉ុណ្ណឹងគឺល្មមស្អាតបាទហើយបងប្អូនចង់បញ្ចូលវាទៅវិញគឺចុចដូចគ្នាបាទចុចកលឹះនឹងដូចគ្នាក្លឹបបាទអញ្ចឹងអឺខ្ញុំអត់ទាន់បើកគ្រឿងទេចង់ឲ្យបងប្អូនមើលខាងក្រោយបន្តិចអឺនេះផ្នែកខាងក្រោយអឺផ្នែកខាងក្រោយអូហូអានេះថ្មីដូចគ្នាបងប្អូនអត់ទាន់ដែរឃើញទេនេះអញ្ចឹងអែមែនតើដូចខ្ញុំនិយាយអញ្ចឹងគឺអត់ទាន់បានឃើញទាំងអស់គ្នាទេតែបើកមក surprise មែនតើអឺដោយនេះគឺគេប្រើដោយញីឈ្មោលតែម្ដងណាបងប្អូនដែលបងប្អូនចំណាំលើតែ XLR ណាហើយក្នុងនេះគឺប្រើបាន2គឺមានដោយ6លី1និងដោយ XLR 1មានន័យថាប្រើដោយធំក៏បានដោយ6លីមូលក៏បានដែរបាទគឺអត់ប្រើគេអត់ប្រើតែ6លីហ្មងឯងអញ្ចឹងស្រួលស្រួលហើយមិនសលេងក៏ខ្ញុំគិតថាសលេងវាល្អជាងមុនដែរនៅពេលដែលប្រើ XLR ណាសម្រាប់ microphone ឬក៏សលេងចូលរបស់វាហ្គីតាអី in បាទនេះ in ហើយកន្លែងដែលកាច់គឺបាទនេះប្រើកាច់ដូចគ្នាហើយខាងនេះគឺដោយសម្រាប់បើសិនជាវាមានមកចេះខ្ញុំគិតថាសលេង microphone ដោតខាងនេះក៏អត់មានបញ្ហាអីទៀតដែរខ្ញុំគិតអញ្ចឹងអានេះជាការគិតរបស់ខ្ញុំទេដោយសារឃើញដូចហើយយើងនឹងតេស្តជាក់ស្ដែងទៀតបាទមាន gain 1 gain 2មាន out in AUX in ដូចគ្នាគេអត់ចោលទេបងប្អូនអត់ចោលតែគ្រាន់តែកន្លែងនេះបងប្អូនមើលគឺបាត់អីមួយគឺជំនួសដោយ USB C អឺមុន USB Type A បាទអញ្ចឹងអានោះធំបាទកន្លែងនេះ surprise បងប្អូនអត់ដែលឃើញទេអញ្ចឹងយើងមកមើលថ្មនេះជាកន្លែងផ្ទុកថ្មរបស់វាអញ្ចឹងថ្មធំបងប្អូនណាថ្មមកហើយបងប្អូនបាទអឺថ្មមកប្រទេសប៉ិនបាតដៃបងប្អូននេះដាក់ពីលើគឺប៉ិនបាតដៃតែម្ដងបាទធំថ្មនេះអំពែធំសុំមើលអំពែថ្មបន្តិចអឺចាំងមើលអត់ឃើញបងប្អូនទុយទុយពេកដល់សលឹងរមើលមកស្ទុះចឹងកុំឲ្យខាត់យូរចឹងខ្ញុំដាក់ចូលវិញអឺអានេះជាកន្លែងខ្យល់ធាក់ចេញធាក់ចូលរបស់វាកន្លែងដែលបងប្អូនតែងតែខាងខ្ញុំតែងតែប្រាប់ថាបងប្អូនទិញទៅប្រយ័ត្នកដោណាបាទប្រយ័ត្នសត្វល្អិតប៉ុន្តែអានេះអឺមួយទៀតគឺមានសណាញ់ខាងក្នុងដូច Ultimate អញ្ចឹងបងប្អូនណាមានសណាញ់ខាងក្នុងដូច Ultimate អញ្ចឹងនេះសណាញ់សបុកឃ្មុំបាទសណាញ់សបុកឃ្មុំដូច Ultimate អញ្ចឹងខាងក្នុងហ្នឹងអញ្ចឹងអ្វីដែលបងប្អូនតែងតែសួរថាមិនក្រុមហ៊ុនមិនគេមិនធ្វើមានសណាញ់មកឥឡូវគេមានហើយបាទបងប្អូនមានហើយចំនួនចំនួន3 520នេះគឺមានសណាញ់ហើយអញ្ចឹងវានៅតែមានចូលបានដូចជាកលាតដូចជាសត្វតែតូចតូចជាងកណ្ដុរបាទជាងកដោហ្នឹងគឺវានៅតែចូលបានអញ្ចឹងបងប្អូនគួរតែប្រយ័ត្នដែរហើយនេះជាកន្លែងសាកថ្មណាបងប្អូនជាកន្លែងសាកថ្មបាទដែលខ្សែខ្ញុំបង្ហាញប្រាប់មុនហ្នឹងគឺជាកន្លែងសាកថ្មបាទអញ្ចឹងយើងមកបើកមកបើកគ្រឿងអូមុនបើកគ្រឿងបង្ហាញខាងលើនេះបន្តិចអឺខាងលើនេះ interface របស់វានេះគឺអត់មានអីច្រើនទេបងប្អូន tool ក្នុងការប្រើប្រាស់គឺវាដូចតែសេរីមុនដូចគ្នាដូច Ultimate ដូច320ដូចគ្នាទេគឺមាន volume ភ្លើងអ volume សំឡេង volume ភ្លើងហើយបិទបើកថ្មនិយាយរួមវាអត់ខុសគ្នាបងប្អូនបាទអញ្ចឹងវាដូចដូចគ្នាអញ្ចឹងយើងបើកគ្រឿងបាទនេះអូអែមបងប្អូនបាទអញ្ចឹងខ្ញុំចាក់សលេបងប្អូនមើលបន្តិចអញ្ចឹងនេះ Bluetooth របស់វាណាបងប្អូននេះ Bluetooth របស់វាគឺ JBL Party Box 520បាទ520ចុចយកមកបាទគឺវាជាប់ហើយបាទវាជាប់សឹងខ្ញុំរកបត់មួយសិនស្កប់ចានេះចាក់ភ្លេងចូលណាបងប្អូន សផុតថ្ងៃតែម្ដាយស្រីថ្មីហើយខ្មៅពីតូឆ្នាំនេះខ្មៅពេញក្រមរំល្អសាងសំគ្មានស្រីណាដូចខ្មៅជាស្រីខ្មៅគ្រប់លែងសំស្រួលប្រាជ្ញាក៏ឆ្មាស្ដាប់ពីណាថ្ងៃនេះបងចូលឆ្នាំថ្មីបងឃើញខ្មៅស្រីអូនរៀបចំផ្ទះ អញ្ចឹងឲ្យបងប្អូនស្ដាប់ប៉ុណ្ណឹងទៅកុំឲ្យស្ដាប់យូរពេកគីឡូអត់មកទិញអង្គុយតែស្ដាប់អឺសម្រាប់សំឡេងបើបងប្អូនចង់សួរថាអឺសំឡេងមិនដែរគឺបន្ទាប់ពីស្ដាប់ហើយគឺខ្ញុំគិតថាវាល្អល្អច្រើនដោយសារស្ដាប់ទៅអេហ្គយទី1អេហ្គយបើវាស្រួយឆឹកមុតល្អមែនតើមិនមែនស្រួយបែកទេណាបងប្អូនគឺស្រួយមានកតុយឆឹកល្អមែនតើអញ្ចឹង អឺតកតងនឹង Bluetooth មួយដែរអឺគេហៅពួក generate sound ណាបងប្អូន sound generate ហ្នឹងគឺអឺវាឲ្យមកល្អបើសិនជាកន្លែងណាដែលស្រួយខ្លាំងគឺវាឲ្យស្រួយខ្លាំងកន្លែងណាដែលស្រួយរឿងថ្លាដិតល្អគឺវាឲ្យថ្លាដិតល្អហ្មងហើយអាហ្នឹងតកតងអីគ្រួយគឺព្រោះបងប្អូនស្ដាប់បទពីដើមក៏នៅតែចេញមកព្រោះដែរបាទគឺប្រភេទ Bluetooth ហើយនឹងបទជំនាន់ថ្មីនេះគឺធ្វើបានល្អកន្លែងចំណុចហ្នឹងមួយហើយតកតងនឹងសាប់ អឺតើទៅនឹង sub បងប្អូនតែតែងតែធ្លាប់មើលវីដេអូខ្ញុំដឹងហើយគឺខ្ញុំអត់ចូលចិត្តអា sub ណាបុកឲ្យនៅក្រហឹមយូរឯងអញ្ចឹងអានេះគឺត្រូវចិត្តខ្ញុំតែម្ដងអឺបុកមកគឺដាច់ល្អហ្មងវាវានៅតែសតុនអញ្ចឹងប៉ុន្តែបើយើងចង់ឲ្យរៀងរឹងក៏បានរៀងតុនក៏បានដែរប៉ុន្តែបើសិនជាមិញខ្ញុំយក bass boost អឺទាំងអស់បាទបើសិនជា bass boost តែមួយបងប្អូនដាច់ល្អបាទបើសិនជា bass boost ទាំងអស់គឺវានៅរៀងក្រហឹមយូរបន្តិចបាទអញ្ចឹងបងប្អូនអាចស្រឡាញ់មួយក៏បានពីរក៏បានដែរតែបើសម្រាប់ខ្ញុំទាំងមួយទាំងពីរហ្នឹងគឺអត់បញ្ហាអញ្ចឹងសាច់ bass វាបុកមកគឺដាច់ល្អបាទដាច់ល្អដឹបដឹបយកទៅហ្មងបាទហើយស្រឡះល្អវាអត់នៅដឹមហើយនៅក្រហឹមអញ្ចឹងឯហ្នឹងសម្រាប់ខ្ញុំដែលនៅស្ដាប់ sound ច្រើនគឺខ្ញុំអត់អត់ចូលចិត្តអាអាកន្លែងហ្នឹងឯងប៉ុន្តែការចង់បានវាផ្សេងគ្នាបងប្អូនណាជួនកាលបងប្អូនអឺគាត់ស្រឡាញ់បែបរៀងក្រហឹមនៅយូរបើសម្រាប់ខ្ញុំគឺសលេងនេះគឺខ្ញុំ OK យកបានហើយល្អមែនតើទាំងអេកុយហើយមួយទៀតខ្ញុំស្រឡាញ់អេកុយព្រោះយើងបើសិនយើងស្ដាប់តែសលេង sub សុតពេកក៏ស្ដាប់បានយូរដែរវាងើងក្បាលអញ្ចឹងត្រូវការលាយចូលគ្នាព្រោះទាំងអេកុយស្រួយល្អមុតថ្លាហើយស្ដាប់យូរអត់អត់មានអត់មានអារម្មណ៍ថារ៉ែចាក់តិចអីបាទវាស្រួយល្អទាំងដូចខ្ញុំនិយាយអញ្ចឹងគឺទាំងបត់ពីដើមទាំងបត់សម័យទាំងបត់អអកដងអីគឺចេញមកថ្លាល្អហើយសម្រាប់របស់វានេះណាសលេងច្រៀងក៏ឆ្វាញ់ល្អដែរហើយតើតោងនឹងការនិយាយដល់ច្រៀងអឺ ខ្ញុំគិតថាច្រៀងគឺវាត្រូវខ្លាំងមែនតើដោយសារអីក៏វាបានស្រួយល្អបាទអញ្ចឹងដោយសារ sub អីដោយសារ bass វាគឺយើងអាចបន្ថយបានអញ្ចឹងបងប្អូនដែលតម្រូវច្រៀងផងស្ដាប់ផងហើយច្រៀងច្រើនចូលចិត្តសលេងរឿងស្រួយល្អគឺបងប្អូនអានេះត្រូវមែនតើបាទត្រូវច្រើនហ្មងដោយសារគេអាប់កំណែកំណែ update មកក្រោយនេះគឺគេធ្វើត្រូវច្រើនហើយសម្រាប់ខ្ញុំហើយទាំងរូបរាងបងប្អូនភាគច្រើនគឺគាត់ស្រឡាញ់បែបអឺ មិនធំពេកហើយក៏មិនតូចពេកអញ្ចឹងអានេះល្មមបាទបងប្អូនខ្លះគាត់ចង់បានរាងធំជាង320បន្តិចហើយតូចជាង3អឺ710បន្តិចចឹងអានេះត្រូវហើយបាទរាងទាបជាងអញ្ចឹងត្រូវហើយតែបើបងប្អូនថាវាធ្ងន់គីឡូវាអត់ទាន់បានថ្លឹងជាក់ស្ដែងទេបាទអាចធ្ងន់មែនខ្ទង់20បងប្អូនអានេះខ្ទង់20គីឡូ20គីឡូលើសហើយបាទអញ្ចឹងអាហ្នឹងចាំយើងគិតជាក់ស្ដែងទៀតអ្វីដែលយើងស្មានគឺនិយាយគឺនិយាយបានតែត្រឹមស្មាននឹងឯងបាទបាទអញ្ចឹងអឺទី1រូបរាងអត់មានខុសប្លែកពីចំនួនមុនប្រហែលទេគឺចំនួនមុនគឺសំដៅដល់ពួក Ultimate ពួក320 120បាទប៉ុន្តែអ្វីដែលពិសេសនោះគឺមុខងារច្រកខាងក្រោយហើយនឹងការប្រើប្រាស់មួយចំនួនកាន់តែពិសេសទៀតគឺសលេងបាទបងប្អូនវីដេអូនេះអាចយូរបន្តិចដោយសារខ្ញុំចង់និយាយពីចំណាប់អារម្មណ៍ខ្ញុំហើយបងប្អូនស្ដាប់ទៅបងប្អូនមុននឹងទិញវាគឺបងប្អូនយល់ដឹងទាំងអស់ហ្មងម្ដងសម្រាប់ចិត្ត OK ហ្មងបាទសលេងខ្ញុំឲ្យអឺអែមហ្មងបាទគឺព្រោះហើយប៉ុណ្ណឹងបាទគឺល្អហើយបាទខ្លាំងទៀតអឺអានេះ400វ៉ាត់ណាបងប្អូន400វ៉ាត់បាទអញ្ចឹង400វ៉ាត់គឺខ្លាំងហើយសម្រាប់ speaker ដែលលក្ខណៈគ្រួសារបែប lifestyle ហើយប្រើថ្មបែបនេះគឺ400វ៉ាត់ប៉ុណ្ណឹងគឺខ្លាំងហើយសលេងក៏ល្អសាច់ bass ហើយសាច់អីគុយក៏ក៏អែមដែរបាទអញ្ចឹងអឺចំណាប់អារម្មណ៍មានតែប៉ុណ្្នឹងឯងហើយសម្រាប់បងប្អូនដែលចង់បានប្រភេទ Party Box 520នេះ បងប្អូនតែងតែសួររតែងតែចង់ឃើញឥឡូវមកដល់ showroom បាត់ដំបងយើងហើយបងប្អូនអាចអញ្ជើញមកបានមកមើលរូបរាងមកតេស្តសលេងផ្ទាល់បានអ្វីដែលបងប្អូនអឺគួរតែមកមើលមួយមកចាប់អារម្មណ៍ដំបូងគឺតេស្តសលេងព្រោះរូបរាងបងឃើញបងប្អូនឃើញច្រើននេះបងប្អូនគួរតែមកតេស្តសលេងឬក៏ស្រឡាញ់ហើយ OK មកយកបានយើងមាន stock ជូនបងប្អូនហើយរាល់ព័ត៌មាន update នេះបន្ថែមខ្ញុំនឹងតាក់អខ្ញុំនឹងធ្វើវីដេអូជូនបន្ថែមទៀតបាទហើយវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀតបងប្អូនអរគុណជម្រាបលា។